នៅសន្តានគារហ៊ីម៉ាវ៉ារីនាព្រឹកថ្ងៃសុក្រនេះគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាសហការជាមួយអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានរៀបចំសិក្ខាសាលាពិគ្រោះយោបល់ថ្នាក់ជាតិដែលមានរយៈពេល1ថ្ងៃស្ដីពីរបៀបវារៈនៃការអភិវឌ្ឍប្រទេសកម្ពុជាក្រោយឆ្នាំ2015និងភាពជាដៃគូជាមួយអង្គការសង្គមស៊ីវិលកិច្ចពិគ្រោះយោបល់ថ្នាក់ជាតិនេះមានការចូលរួមពីរដ្ឋាភិបាលថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដៃគូអភិវឌ្ឍសកលវិទ្យាល័យអង្គការយុវជនអង្គការសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័នឯកជនក្រសួងផែនការលើកឡើងថាតាមគោលដៅសកលអភិវឌ្ឍសហសវត្តទាំង8ចំណុចសប្តាហ៍រដ្ឋាភិបាលសម្រេចបានពាក់កណ្ដាលដូចជាកាត់បន្ថយមរណភាពកុមារលើកកម្ពស់សុខមាលភាពមាតាការប្រឆាំងជំងឺអេដស៍គ្រុនចាញ់និងជំងឺឆ្លងនិងការបង្កើនភាពជាដៃគូសកលសម្រាប់កិច្ចអភិវឌ្ឍចំណែក4ចំណុចដែលកំពុងអនុវត្តមានការលុបបំបាត់ភាពក្រីក្របញ្ហាអក្រកម្មនឹងការអប់រំបឋមសិក្សាសមភាព gender នឹងផ្ដល់អំណាចដល់ស្ត្រីនឹងការធានាចិលភាពបរិស្ថានចុងក្រោយគឺគោលដៅទី9ជាគោលដៅពិសេសសម្រាប់តែប្រជាជនកម្ពុជាយើងគឺការបោសសម្អាតមីនសំណល់ជាតិទុះពីសង្គ្រាមនិងសង្គ្រោះជនរងគ្រោះដោយសារមីនបាទគឺជាការប៉ុណ្ណាគឺយើងមានវឌ្ឍនភាពល្អក្នុងការធ្វើនៅសកម្មនេះរហូតដល់អ្នកជំនាញពីប្រទេសកម្ពុជានឹងបានចូលរួមទៅដោះមីននៅបណ្ដាប្រទេសផ្សេងផ្សេងបាទក៏ប៉ុន្តែអ្វីដែលជាបញ្ហាដែលយើងនៅប្រឈមគឺថាផ្ទៃដីដែលបន្សល់ទុកដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមគឺនៅមានទំហំធំធេងហើយបាត់ថវិកាសម្រាប់ដំណើរការសម្អាតមានទាំងអស់នោះគឺមានការថយចុះដូច្នេះយើងមានការប្រឈមថាប្រហែលជាមិនអាចសម្រេចបានទៅតាមគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាបង្ហាញថាការកំណត់ជាអាទិភាពសម្រាប់ការអភិវឌ្ឍគឺទាក់ទងនឹងការកាត់បន្ថយភាពក្រីក្រការពង្រឹងយុត្តិធម៌អភិបាលកិច្ចល្អគណនេយ្យភាពនិរន្តរភាពបរិស្ថានការប្រឆាំងអំពើពុករលួយនិងការលើកកម្ពស់ភាពជាដៃគូជាដើមនាយកគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាលើកឡើងថាកន្លងមករដ្ឋាភិបាលហាក់មិនបានផ្តល់ឱកាសពេញលេញដល់អង្គការសង្គមស៊ីវិលចូលរួមពង្រឹងទូនាទីប្រទេសកម្ពុជាក្នុងដំណើរការអភិវឌ្ឍកម្ពុជាក្រោយឆ្នាំ2015ចំណុចមួយទៀតដែលយើងឃើញថាសេចក្តីព្រាងផែនការយុទ្ធសាស្ត្រភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការនៃការអភិវឌ្ឍកម្ពុជា2014និង2018គឺយើងឃើញនៅមានដែនកំណត់នៅទូនាទីរបស់អង្គការសង្គមស៊ីវិលដែលឯកសារនឹងសរសេរបានបញ្ជាក់ថាអង្គការសង្គមស៊ីវិលដើរតួតែការផ្ដល់គាំទ្រផ្ដល់សេវាកម្មដល់ប្រជាជនហើយនឹងការផ្ដល់ជំនួយមនុស្សធម៌ដែលយើងឃើញថាតួនាទីផ្សេងផ្សេងទៀតដែលអង្គការសង្គមស៊ីវិលបានអនុវត្តនិងបានកំពុងអនុវត្តហើយនឹងអនុវត្តនឹងគឺអត់ទាន់បានទទួលស្គាល់ពេញលេញនៅក្នុងឯកសារនោះទេគួរបញ្ជាក់ថាលទ្ធផលនៃសិក្ខាសាលាពិគ្រោះថ្នាក់ជាតិនេះគ្រោងនឹងប្រើជាធនធានដើម្បីជួយដំណឹងដល់អង្គការអភិវឌ្ឍពិសេសអង្គការសង្គមស៊ីវិលរដ្ឋាភិបាលដៃគូអភិវឌ្ឍដើម្បីបង្កើនភាពជាដៃគូក្នុងការអភិវឌ្ឍរបៀបវារៈនៃការអភិវឌ្ឍកម្ពុជាក្រោយឆ្នាំ2015លទ្ធផលនេះក៏នឹងប្រើជាធនធានក្នុងកិច្ចប្រជុំសង្ខេបដែលនឹងរៀបចំដោយរដ្ឋាភិបាលកម្ពុជានៅត្រីមាសទី3នៅឆ្នាំ2014ខាងមុខនេះ